សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបតព័ត៌មានពី Channel បបាញូបាននាំមករំប្រិយមិត្តមើលជួបជាមួយនឹងព័ត៌មានថ្មីថ្មីនឹងក្ដៅក្ដៅពី Channel បបាញូក្រុមចោប្រដាប់អาวុធប្លន់ផ្ទះនៅលកលេដល់របីឈ្មោះអានសុមីយកគ្រឿងអលង្ការនិងលុយសរុបច្រើនលានដុល្លារដើម្បីអដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាកតងទៅនឹងអត្តបតព័ត៌មានមានក្រុមចោជាប្រដាប់អาวុធបានចូល ប្លន់នៅផ្ទះរបស់លោកជុំទៀវអានសៀមៃដោយនាំយកនៅគ្រឿងអលង្ការសិតមាសពេជ្រនិងចានលុយដុល្លារច្រានលៀនដុល្លារនោះសូមប្រិយមិត្តចុច subscribe និង like ក្រុមចោរប្រដាប់អាវុធចំនួន4នៅវេលាម៉ោង10:40នាទីព្រឹកថ្ងៃទី19ខែធ្នូឆ្នាំ2021នេះបានធ្វើសកម្មភាពប្លន់នៅលកលេដល់ប្រៃឈ្មោះនៅកម្ពុជារបស់យើងគឺ អកញាជំទៀវអានស៊ុម៉ៃដោយយកគ្រឿងអលង្ការនិងលុយដុល្លារសរុបជាតឹកប្រាក់ចំនួនច្រើនលានដុល្លារនេះតាមលោកចាមុំវុធីអធិការនគរបាលពោធិ៍សែនជ័យបញ្ជាក់ប្រះបណ្ដាសារព័ត៌មានフェសញូជំរឿនមកថំនៅមុននេះបន្តិចចាលោកជំទៀវអានស៊ុម៉ៃគឺជាអ្នកលក់លេតាមអនឡាញដល់លបីឈ្មោះផងដែរនោះបើតាមលោកអធិការរូបនេះករណីផ្លន់ខាងលើបានកាត់ឡង់នៅចំណុចផ្ទះលេខ وي 01បរិយចាប៊ុន تاઉન ភុំគោកចំបោសង្កាត់ចោមចៅ2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដោយក្រុមចរប្រដាប់អាវុធមានគ្នាចំនួន4នាក់មិនតន់ស្គល់អតសញ្ញានទេពេលនេះសមាជិកពះពួនកំពុងតែបើកប្រតិបត្តិការស្រាវជ្រាវនិងស្វែងរកពលរដ្ឋផ្សេងផ្សេងទៀតហើយពលរដ្ឋលំអាតយ៉ាងណានោះអង្គភាពផ្សាពលរដ្ឋផ្សេងផ្សេងនិងផ្សាពលរដ្ឋខាងយើងខ្ញុំ នឹងជម្រាបជូនដល់ប្រជាពលរដ្ឋបានច្បាស់កាន់តែលម្អិតផងដែរនេះគឺជាព័ត៌មានបឋមប៉ុន្តែខាងសារព័ត៌មានបានរាយការណ៍ក៏ដូចជាបញ្ជូននៃព័ត៌មានមកมันទួនបានបញ្ជាក់ច្បាស់ថាអស់ចំនួនច្រើនលាននោះប្រហែលលានដល់ឡាយទេសូមបញ្ជាក់ពេលវេលាគឺម៉ោង10:40នាទីព្រឹកវេលាថ្ងៃទី9ខែចាសំទោ19ខែធ្នូឆ្នាំ2021នេះតែម្ដងចាដូច្នេះអត្ថបទព័ត៌មានតេតតងតឹងរឿងរ៉ាវដ៏សោកសៅមួយនេះគឺមានតែប៉ុណ្ណឹង បងប្អូនទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel បបោញញូទៀតសូមប្រទីមិត្តជួយ Subscribe និង Like សូមគោរពអរគុណនិងសូមគោរពលា